សរុំ បាទរៀបសួរ ចាអត់ខកការសន្យាទេបើសិនមិញសន្យាថាចាញ់ឈ្នះដឹងតែល្អមើល បាទ ចាមិញនេះគាត់ថាខ្លួនឯងធ្វើឲ្យបងប្អូនជក់ចិត្តហើយនៅ អឺអត់ដឹងនឹងតាមបងប្អូនគាត់មើលឃើញ ចុះមានលឺសំឡេងហូផងបងប្អូនអត់ អឺនៅក្រៅនេះលឺលឺខ្លាំងហ្មងលឺគេគេគ្រប់គ្រងខាងយើងខ្លាំង អអញ្ចឹងដឹងអត់ថាខ្លួនឯងធ្វើឲ្យគាត់ជក់ចិត្តនៅ ដឹង ចុះមិញមិនថាអត់ដឹងហ៎អវអារម្មណ៍ភើពេកហ៎ បាទ ការប្រកួតម្ដងនេះតើបានផ្ដល់បទពិសោធន៍អីខ្លះដល់សារមទាំងផ្លូវចិត្តទាំងការវឹកហាត់ទាំងការត្រៀមខ្លួនជាពិសេសបច្ចេកទេសនៅលើសង្វៀន ការប្រកួតនេះគឺផ្ដល់វិសោធន៍ឲ្យខ្ញុំអឺជួបអ្នកខ្លាំងហ្នឹងគឺខ្ញុំមានសមត្ថភាពគ្រប់គ្រាន់អាចជួបជើងខ្លាំងបានហើយអញ្ចឹងពុកម៉ែបងប្អូនអឺមកខកម្ដងឡើយ ចាអាចថាមុនការប្រកួតមុនការផ្គូផ្គងហ្នឹងក៏មានសម្លេងច្រើនមកសរុបដែរប៉ុន្តែក្នុងនាមជាកីឡាករហ្មងតើការរៀបចំទាំងនិយាយទៅទៅបងស៊ូមកអញ្ចឹងណាទាំងផ្លូវចិត្តទាំងការត្រៀមខ្លួននោះយ៉ាងណាដែរសម្រាប់ក្នុងនាមបងអូនជាកីឡាករ អឺមុននឹងការរៀបចំការប្រកួតនេះគឺបងប្អូនគាត់ថាខ្ញុំនៅនៅខ្ចីហើយនៅស្ទើរខ្លាំងណាស់អាចជួបមហាម៉ាត់បានហើយខ្ញុំក៏រីករាយនឹងទទួលយកដែរព្រោះមហាម៉ាត់នេះពុកម៉ែបងប្អូនស្គាល់គាត់ហើយគាត់អ្នកដល់ឡើងទៅនេះហើយគាត់គាត់អហើយខ្ញុំកីឡាករទៅឡើងជើងអញ្ចឹងពុកម៉ែបងប្អូនយកខុសទេតែបើកម្មវិធីរៀបឲ្យលេងគឺខ្ញុំស្ម័គ្រចិត្តបាយដែរបាទហើយបើបើលេងហើយគឺខ្ញុំធ្វើអស់ពីសមត្ថភាពហើយពុកម៉ែបងប្អូនក៏ម្ដងហើយ ចា ឥឡូវនេះខ្ញុំពិតជាធ្វើបានមែន ចាសរុបគាត់ថាចំណុចដែលយើងអាចចាប់នៅក្បាច់របស់មហាម៉ាត់បានហើយសងទៅគាត់រហូតដល់យើងអាចប្រកួតឈ្នះបន្ទុកនោះថងចំណុចណាខ្លះដែលសរុបគាត់ថាយើងអាចមានប្រៀបជាងគាត់នៅលើសង្វៀន5ទឹកមិញនេះ ទីមួយនោះគឺមានប្រៀបជាងគាត់គឺថាយើងបាយច្បាស់ជាងគាត់បងគាត់បាយបានតែចូលបុកនិងជង្គង់នឹងដៃមួយមួយបងតែព្រៀងយើងហ៎យើងគាត់យើងចេះចេះចាប់និងចេះផ្ដួលគាត់ ចាចាអឺអាចថាការប្រកួតច្បាស់ណាស់ច្បាស់ជាមានមតិបងប្អូនគាត់ចង់ឲ្យជួបម្ដងទៀតគាត់ចង់ឲ្យជួបអ្នកនេះគាត់ចង់ឲ្យជួបអ្នកនោះអីចឹងណាតាមអ្វីដែលបងប្អូនគិតថាយើងអាចនឹងបង្ហាញសមត្ថភាពបានសម្រាប់សារ៉ុបវិញយល់ឃើញយ៉ាងណាដែរ តែខ្ញុំអត់អីបងបើកម្មវិធីចង់មកលេងម្ដងទៀតគឺខ្ញុំឲ្យជួបទៀតបងព្រោះកីឡាករមិនគាត់ថាចាញ់ម្ដងអត់ប៉ះគ្នាទេប៉ះគ្នាទៀតតែថាតែយើងខំប្រឹង ចាបងសុំសួរមួយសំណួរទៀតដែរដោយសារតែឥឡូវនេះយើងអាចឈ្នះបំបីកំណត់ត្រារបស់អ្នកដែលគាត់មានកេរ្តិ៍ឈ្មោះគាត់ដូចថាមានប្រជាប្រិយភាពហើយសរុបគាត់ថាយើងនឹងមានឱកាសលេងកម្មវិធីធំធំហើយទទួលបានប្រាក់រង្វាន់ច្រើនច្រើនអាចបង្កើតក្តីសម័យអាចទៅដល់ក្តីសម័យរបស់ខ្លួនឯងដែលប្រាប់បងកាលពីសម័យនេះ បីបែខ្ញុំទីមួយគឺចង់បានផ្ទះរស់នៅដូចគេបងដល់ថ្ងៃនេះគឺអត់មានផ្ទះទេមួយគ្រួសារខ្ញុំដល់ថ្ងៃនៅមួយយាយហើយដល់ថ្ងៃខំប្រឹងដើម្បីមានផ្ទះនៅដូចគេបាទ ចឹងខំប្រឹងដើម្បីមានឱកាសមានថវិកាគ្រប់គ្រាន់ទិញផ្ទះខ្លួនឯងសម្រាប់ផ្ទាល់ខ្លួនចឹងទៅ បាទ ចាអឺមានអីនិយាយទៅកាន់បងប្អូនដែលអ្នកស្រឡាញ់គ្រប់គ្រងនិងអាណិតលើកទឹកចិត្តទៅដល់សរុំកន្លងមកក៏ដូចជាជាពិសេសមុនពេលប្រកួតនេះមកដល់តែម្ដង បាទខ្ញុំយ៉ាងក្រោយខ្ញុំសូមអរគុណពុកម៉ែបងប្អូនដែលតែងតែគ្រប់គ្រងរូបខ្ញុំបានកីឡាករដូចក្រុមនេះអឺខ្ញុំមានអីច្រើនទេខ្ញុំនឹងខំប្រឹងបន្តទៀតហើយចុងក្រោយសូមអរគុណដល់សូមជូនពរម៉ែបងប្អូនដល់ទីមានបានតាណាបណ្ណាតែងមានសមត្ថភាពសូមអរគុណ មានអីនិយាយទៅកាន់លោកអុកញ៉ាស្រីចន្ទថនដែលជាប្រធានក្លឹប ខ្ញុំសូមអរគុណដល់លោកញ៉ាសញ្ញថនថាខ្ញុំធ្វើបានហើយខ្ញុំខំប្រឹងប្រែងមែនតើបាទ ចាអរគុណអរគុណ បាទ